បាទសួស្តីបងប្អូនអ្នកកៅឡាក់សាច់មុននឹងទៅចូលរួមពិធីធំការរបស់គេសានតងេកនេះបាទទុកឲ្យអ្នកនៅផ្ទះទុកអាំងញ៉ាំបាទបាទឥឡូវនេះមកងាកមើលកូនប្រុសរបស់ខ្ញុំកំពុងអង្គុយញ៉ាំទឹកដកញ៉ាំទឹកដោយកំពុងតែក្រៅក្នុងស្ទីងស្ទីងដើមអាចនាំទៅចូលរួមក្នុងពិធីគូកំណើតគេល្ងាចនេះទេបាទឥឡូវនេះគាត់កំពុងតែមើលទឹកបណ្ដាមើលទូទូបណ្ដាដែរបាទបាទតើបន្តមកយើងងាកទៅមើលកូនស្រីរបស់ខ្ញុំខ្ញុំសួរថាយើងទៅណាថ្ងៃនេះទៅណាបើទៅណាគេអើកូនដដឹងស្អត់ដល់យូរបាទបន្តប្រឆ្លើយអត់ដឹងហើយយើងកំពុងតែដឹកដៃកូនក្រុមហ៊ុនចូលទៅក្នុងកម្មវិធីរបស់គេបន្តមកទៀតដាក់គាត់អង្គុយចុះដើម្បីបញ្ចុកបាយគាត់ឲ្យស្អាតសិនបន្តមកងាកមើលមើលមេឃបាទខ្មៅហើយសតុំទៀតបាទឥឡូវនេះដាក់រូបមួយឈុតសិនជាមួយនឹងសេនីយ៉ាងរីតាបាទបងមកមកគេហ្នឹងមកឈុតមកប៉ោះសិនបាទញ៉ាញ់ស្មៃសិនបាទឥឡូវរីតាចូលមកបាទចាប់ដើមក្នុងកម្មវិធីរបស់គេនេះចាប់ដើមគេលេងតន្ត្រីឥឡូវហើយបាទញោមញាមដាក់មួយសិនតើញោមអានណាយកូនដាក់ដល់កូនកុំខ្លាចកុំឲ្យខាតមកពីញាក់ប៉ាហ្នឹងញោមញាមផតរូបទៅផ្ទះវិញអួតម៉ាក់អួតប្អូនទៅកូនតើកូនមកបានចូលរួមអីខ្លាបាទបន្ទាប់ពីថតរូបរួចយើងងាកមកមើលការដែល relax ជាមួយនឹងបាទឥឡូវនេះមកមើលកូនស្រីរបស់ខ្ញុំកំពុងតែ relax ជាមួយនឹងគាត់ស្មានតែភ្លៀងអត់អីទេមេឃអត់ទាន់ភ្លៀងទេវាអត់ទាន់ដល់មកវាភ្លៀងបាទថ្ងៃនេះឥឡូវនេះគាត់កំពុងតែចែកលេងជាមួយនឹងបងបងរបស់គាត់ដែលគាត់ចូលចិត្តហ្នឹងហើយងាកមកមើលបាទជាមួយបងសុធីហើយជាមួយនឹងកូនរបស់គាត់ជាមួយនឹងស៊ីនីបាទចំណែកខ្ញុំវិញជាមួយនឹងបងរ៉ាបាទមកអាំងសាច់បណ្ដាញ៉ាំបណ្ដាបាទមកអត់ជប់ទេសួរបងដល់បងវាខ្លែបងបាទក៏លើកយកមកដាក់ថានេះណារបស់ខ្លែមតែមិនទេបងនេះណារបស់ខ្លែមសាច់គោបាទហើយយើងងាកទៅមើលខាងសាច់សាច់វិញគាត់កំពុងតែរវល់អូកៅមួយផឹកមួយនេះបាទពិតជាអោជិះរស់មែនបើទៅបងដាក់ទៅបងបើតិចសង្វឹងតិចបើច្រើនបានច្រើនបាទបន្តមកទៀតយើងងាកទៅមើលការផ្លុំនំរបស់ម្ចាស់គោម្ដងបាទខ្ញុំចូលផ្លុំផ្លុំប្រមប្រមប្រមអត់ទៅលួតប្រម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 ទៀតប្រមប្រមអញអញអញទៀនធ្វើមកពីពិភពអីទេបាទប្រមមិនរលូតសោះប្រមណាស់ឡើងណាបាទដាក់ជួយការចូលមួយទៀតកូនមើលកូនខ្វែងអកូនមកខ្ញុំដាក់ណាកូនប្រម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 មកសួរកូនអ៊ឹមតិចទៅទៀតទៀតជួយជួយបងអ៊ឹមជួយជួយជួយដាក់ទៅអ៊ឹមប្រមមិនរលូតទេដល់ពីនេះហើយបាទអូគាត់មកថាអ៊ឹមទៀននេះទៀនពិសេសសម្រាប់ម្ចាស់គូបបាទឥឡូវបច្ចុប្បន្នរលត់ហើយបាទកូនស្រីត្រឡប់ទៅវិញហើយបាទអរគុណបាទចាសូមអរគុណចំពោះកូនស្រីដែរដែលបានចូលរួមជួយដល់ម្ចាស់គូបក្នុងការផ្លុំទៀននេះបាទនេះព្រមវិញអើនឹងកោណាអូណាឥឡូវទៅសុំថតមកប៉ោះមើលនំនឹងធំហើយអើទៀនក៏ពិបាកប្លុកម្ល៉េះឥឡូវដល់កាអូបច្ចុប្បន្នអស់ចាមែនបាទបាទជាងាកមកមើលក្រៃសាច់អាំងវិញដែលខ្ញុំកំពុងតែអាំងជាមួយនេះដើម្បីទុកឲ្យអ្នកដែលញ៉ាំសារ៉ាទាំងអស់គ្នាខ្លាយបាទពិតជាសបាយមែនរស់សម្រាប់គ្នាគ្នាលោកក៏ជាងគេជូនគេថាហើយងាកមើលអូពេទ្យជាអូស្រាច្រើនណាស់តែអ្នកដែលថតមិនអាចញ៉ាំបានច្រើនទេញ៉ាំបានតែបីទេថ្ងៃនេះកាត់មិនថយហើយមិនអាចទៅមុខទៀតទេអាយុកាន់តែច្រើនអើឥឡូវងាកចូលទៅមើលម្ហូបខាងក្នុងម្ដងមានអីហូបខ្លះបាទនេះគឺជាម្ហូបជាច្រើននៅលើតុកចាំទទួលភ្ញៀវបាទមានច្រើនមកសម្រាប់ពួកយើងចង់បរិភោគមាននំបញ្ចុកដែរបាទបាទឥឡូវងាកមកមើលកន្លែងពួកគាត់កំពុងតែចាក់ភ្លេងរាំដែរឆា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 បាទហើយងាកមកមើលបាទបរមម្នាក់នេះគាត់កំពុងតែលេងភ្លើងហើយបាទគាត់លេងសៀកយើងមកបាទវ៉ាវលេងភ្លើងហើយបាទមិនធម្មតាទេមកស្មានតែគាត់ដុតមន់ដុតទីណាតាមពិតគាត់លេងភ្លើងជាការកំសាន្តយ៉ាងឯកម្មវិធីកុំឲ្យវាស្ងាត់ពេកហើយរឿងអ៊ូអរនេះបាទតែទីរយវ៉ាន់រូទ្រីចបាទបាទគាត់ផ្លុំមនុស្សហើយតែយើងនៅឈរនេះវាចំហាយក្តៅបាទគាត់មកប្រាប់ហើយថាអូដុតចឹងងាប់មុខអស់ហើយមកតាលេងទេបាទបងបងតោះយើងអស់មួយរងការលើកឈាមមួយ
đầm bay sna hai dương được ok tỏ bó dân miệng mà mưa của bóng bó qua gặp ông tài bên còn sáng đâm ấy nhưng mà cảm thấy căng đã đi đi rồi tỏ xong cho tôi xin lỗi các này for watching my video. You need a fan. Where's the fan at, huh? My fan is dead. She used it all. Oh, she used it all. Getting cold water. Where's cold water? Huh? Let's go. Wait, hold on.